ប្រាសាទព្រះខ័នពងធ្វើដំណើរចូលនេះគឺជាសកម្មភាពរបស់ប្រជាពលរដ្ឋណែនកំពុងធ្វើដំណើរចូលហើយឆ្លើយជាងគេលោកនេះជាសកម្មភាពរបស់ចែកខែមានអារម្មណ៍យ៉ាងណាដែរចែ Happy Ending អឺ Happy ណាស់ចែណា